ដំណាំបន្លែចម្រុះរបស់បងប្អូនប្រជាពលរដ្ឋតាមដងស្ទឹងសង្កែជាពិសេសក្នុងភូមិខ្សាច់ពោយនិងភូមិកំពង់ឆ្លងឃុំជាទៀស្រុកបាណន់ខេត្តបាត់ដំបងកំពុងទទួលបានការចាប់អារម្មណ៍ពីភ្ញៀវទេសចរបរទេសចូលទៅលេងកំសាន្តនិងផ្ដិតយករូបភាពស្អាតស្អាតបច្ចុប្បន្នតំបន់តាមដងស្ទឹងសង្កែនេះកំពុងក្លាយជាផលិតផលទេសចរតាមរដូវកាលដ៏ទាក់ទាញមួយផងដែរក្នុងស្រុកបាណន់នៃខេត្តបាត់ដំបងក្រៅពីមុខរបរធ្វើស្រែចម្ការអ្នកភូមិដែលមានទីលំនៅនៅតាមដងស្ទឹងសង្កែជាពិសេសក្នុងភូមិខ្សាច់ពោយនិងភូមិកំពង់ឆ្លងឃុំឈើទាលស្រុកបាណន់នៃខេត្តបាត់ដំបងបានកំពុងប្រើប្រាស់ដីជម្រាលស្ទឹងសង្កែដើម្បីដាំដំណាំបន្លែចម្រុះហើយបន្លែស្អំជាដំណាំពេញនិយមជាងគេប្រចាំនៅតំបន់នោះសហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍន៍ជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកធនាគារប្រៃសណីយ៍កម្ពុជាផ្ដល់ឱកាសឥតដែនកំណត់ Dara Insurance ជាក្រុមហ៊ុនធានារ៉ាប់រងទូទៅដែលមានជំនឿទុកចិត្តខ្ពស់បំផុតយោងតាមមន្ទីរទេសចរខេត្តបាត់ដំបងជាទូទៅអ្នកភូមិដាំបន្លែទាំងនេះនៅកំឡុងរដូវប្រាំងពីព្រោះកម្រិតទឹកស្ទឹងសង្កែទាបនិងថ្លាល្អរួមទាំងដីមានជីជាតិក្រៅពីជួយបង្កើនប្រាក់ចំណូលបន្ថែមដល់ប្រជាកសិករទិដ្ឋភាពបៃតងនៃដំណាំបន្លែរួមជាមួយទឹកស្ទឹងសង្កែថ្លាល្អចំណូលខ្យល់ត្រជាក់នារដូវលំហើយនេះបាននឹងកំពុងក្លាយជាផលិតផលទេសចរតាមរដូវកាលដ៏ទាក់ទាញមួយក្នុងស្រុកបាណន់ជារៀងរាល់ថ្ងៃអ្នកដឹកភ្ញៀវតុកតុកនិងមគ្គុទ្ទេសក៍ទេសចរមុននឹងទៅដល់រមណីយដ្ឋានប្រាសាទបាណន់ពួកគេតែងតែឆ្លៀតនាំភ្ញៀវទេសចរអន្តរជាតិជិះមើលផលដំណាំបន្លែដើរកាត់ស្ពានយោលដើម្បីឲ្យភ្ញៀវទេសចរបានផ្ដិតយករូបភាពស្អាតស្អាតនិងស្វែងយល់ពីការរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះផងដែរទិដ្ឋភាពបៃតងនៃផលដំណាំបន្លែតាមដងស្ទឹងសង្កែទាំងនោះបានធ្វើឲ្យមានភាពងាយស្រួលដល់អ្នករៀបចំកញ្ចប់ទស្សនកិច្ចក្នុងការធ្វើឲ្យមានភាពសម្បូរបែបនៃសេវាកម្មរបស់ខ្លួនក្នុងខេត្តបាត់ដំបងដូចជាការនាំភ្ញៀវទេសចរឲ្យទទួលបាននៅបទពិសោធន៍ថ្មីៗអារម្មណ៍ស្រស់ស្រាយការចងចាំល្អពេលត្រឡប់ទៅកាន់ប្រទេសកំណើតរបស់ពួកគេវិញធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកសីតាមភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69